បាទអរគុណដល់លោកលោកស្រីកញ្ញាបាទការថ្លឹងគីឡូថ្ងៃនេះគឺថាពេញល្អមែនតែនដែលកីឡាករទាំងខ្មែរទាំងថៃទាំងឡាវគឺថ្លឹងគីឡូរួចរាល់ថតរួចរាល់ហើយឥឡូវយើងមកជួបចំណាប់អារម្មណ៍សម្រាប់កីឡាកររបស់យើងមុននឹងត្រៀមក្នុងការឡើងប្រកួតតែម្ដងញាតិសួរមករាបាទសុខសប្បាយអូនសុខសប្បាយបាទដូចជាបាត់មុខមករយៈលើសង្វៀននៅខាងប៉ូលីភ័មយើងបាទហើយយ៉ាងណាយ៉ាងណីដែរការប្រកួតអីជាប់លាប់ឬក៏យ៉ាងណាដែរការប្រកួតនោះគឺខានលូដែរបងទាំងខានលូដែរណោះមួយមកពួកនេះអញ្ចឹងហ៎បាទប្រហែលខែរបស់ខាននេះជិតឡើងឆ្នាំអញ្ចឹងបាទបញ្ហាអីដែរមូលហេតុអីដែរបញ្ហាសុខភាពមកបញ្ហាសុខភាពដែរចុះឥឡូវវិញបានមកមើលធ្វើការប្រកួតវិញសុខភាពបែបណាវិញដែរសុខភាពអីបងខំតាមដែរមកទៅនេះដាក់ខៃទីអញ្ចឹងហ៎ប្រាក់អីណាបាទធានាថាមិនអីតែហ្មងហ៎បាទហើយមក World ត្រឡប់មកវិញនេះ work hard ដិតដល់ខ្លាំងទេការប្រកួតបានជាប់ជាប់ល្អអញ្ចឹងណបាទដែរដែរបើការប្រកួតរបស់នេះគេថាបានដាក់ដៃទូហ្នឹងហើយដែរតែវាអត់ទៅជាផលរំខានប្រហែលទេបាទសម្រាប់នៃការប្រកួតនេះតែម្ដងឲ្យប៉ះគ្នាជាមួយនឹងដៃគូរបស់យើងហុកស្គាល់គាត់ពីមុនមកអត់ទេហុកស្គាល់មកដែរណាលើធំមកយើងច្រើនប្រកួតហ្នឹងហើយមកខាងយើងច្រើនប្រកួតប៉ះកឡាក៏យើងច្រើនដែរណាបាទអូខេត្រៀមអីខ្លះដែរខ្ញុំគឺមានរបស់ខ្ញុំមានដែរហើយគឺគេហៅថាមកឈុតដែរបាទបាទដាក់មកឈុតមកបាទហើយក៏នឹងមានចាញ់ផ្លែលើទៅមានថៃស្អីហ្នឹងហើយបាទបាននិយាយថាយើងវល់ត្រឡប់មកវិញធ្វើឲ្យក៏ក្រើកអាចគេហៅថាគេឈ្មោះរបស់យើងនឹងវល់ត្រឡប់មកវិញដែរណាព្រោះថាពេលខ្លះបងបងបាទក៏ដូចជា fan fan បណ្ដាមកយើងមួយជាមួយបាត់មុខយូរបាត់ឈ្មោះយូរចង់ភ្លេចដែរបាទអញ្ចឹងវល់ត្រឡប់មកវិញធ្វើឲ្យបានល្អមិនអញ្ចឹងណាបាទប្រហែល100%ដែលអាចគិតថាទទួលបានជាចំណេះមួយដៃគូយើង50 50បង50 50ទេណាបាទអូខេតោះឥឡូវមកជួបមួយដៃគូរបស់មកក្រាទីវ៉ាឌីភីបាទឈ្មោះឡាញ់រុងសែនតវ៉ាន់រុងសែនតវ៉ាន់បាទអូខេពីក៏រู้สึกថ្ងៃបាទពីដៃមកមកខេងខេងខាងនេះឌីជ័យហាប់ពីដៃមកកម្ពុជាអីខ្លាំងហាប់ទៀតទៀតហាប់យ៉ាអូខេបាទគាត់ថាគាត់មកទីនេះគឺមានអារម្មណ៍ថាសប្បាយចិត្តហើយគាត់ត្រៀមខ្លួននៅក្នុងការប្រកួតតែម្ដងក៏ពីក៏កម្ពុជាឆ្នាំប្រហែល percent គឺថា50 50 50 50ណាអូខេ50 50พี่ก็มีอะไรกับพูดไปแฟนๆอ๋อฝากพี่น้องชาวไทยก็กัมพูชาก็ช่วยเชียร์มาเชียร์กันเยอะๆครับอือหือบ่าโอเคก็ถ้าគាត់สังคม50 50เด้ในក្នុងการปักนี้นี่ให้គាត់ส่งឲ្យบ้องๆทุกสนิกชนเนี่ยได้ควบคุมประดาคุณฝ่ายบ่ามาช่วยเชียร์มาช่วยควบคุมมาช่วยโหเลือกตึกจิตสําหรับในการประกวดนี้แต่ม่องบ่าขอบคุณครับพี่บ่าขอบคุณมากกราเนาะบ่าสังคมก็สายยังถ่วยบ้านออกมาจักได้គ្នាมุ่ยบ่ามาการประกวดโอเคบ่าต่อมือกล้องโอเคคอมพลีทบ้องๆบ่าเฟซจะเฝ้ากําลังเบิกต้องการคําอพุลอัดชุบโช